ួបគ្នាសាជាថ្មីពីនេះពីនោះបណ្ដុំនៅរាល់ព័ត៌មានពិតទាន់ហេតុការមើលសឹងមិនស្គាល់កញ្ញាសុវត្ថិធីរីកាស្អាតប្លែកពេលមហាជនយល់ថានាងកែសម្ផស្សចុងក្រោយមានអីកញ្ញាតបវិញថាតើនាងតបយ៉ាងណានោះសូមស្ដាប់ព័ត៌មានពិស្ដាជឿជាក់ថាប្រិយមិត្តពិតជាបានស្គាល់អតីតបេក្ខនារី Cambodian Idol រដូវកាលទី1កញ្ញាសុវត្ថិធីរីកាសពថ្ងៃគឺជាតារាចម្រៀងស្រីប្រចាំផលិតកម្មថោនដែលបានឆក់យកការចាប់អារម្មណ៍ពីแฟนๆមិនចេះតិចតាមរយៈទឹកដមសម្លេងពីរោះរណ្ដំរបស់នាងដោយអាចបកស្រាយទាំងបទសម័យនិងបុរាណយ៉ាងណាមិញសពថ្ងៃនេះកញ្ញាបុមាញឹកជាខ្លាំងជាមួយការងារសិល្បៈដោយឡែកព្រោះតែមហាជនធ្លាប់តាមដានកញ្ញាសុវត្ថិធីរីកាតាំងពីចូលប្រឡងដំបូងហើយដឹងថាកញ្ញាមិនសូវមានសម្រស់ស្រស់ស្អាតទេប៉ុន្តែសពថ្ងៃនេះគឺកញ្ញាសុវត្ថិធីរីកាកាន់តែផ្លាស់ប្ដូរខ្លាំងឡើងខ្លាំងឡើងហើយមានសម្រស់កាន់តែស្រស់ស្អាតជាងមុនឆ្ងាយណាស់ជាពិសេសយោងតាមរូបថតថ្មីៗរបស់កញ្ញាសុវត្ថិធីរីកាបានធ្វើឲ្យមហាជនគិតថាប្រហែលជាកញ្ញាបានវះកាត់កែសម្ផស្សប៉ុន្តែកញ្ញាបានឆ្លើយតបនិងបដិសេធមិនមែននោះទេគ្រាន់តែជាការផាត់មុខប៉ុណ្ណោះទើបធ្វើឲ្យកញ្ញាប្លែកបែបនេះក្នុងនោះមហាជនក៏សង្កេតឃើញថាកញ្ញាក៏មានភាពសិចស៊ីជាងមុនដែរសូមទេសនាកម្រងរូបភាពពីកញ្ញាសុវត្ថិធីរីកាLots of time.